clear ថា before than ហ្នឹងវាមានន័យម៉េចនៅក្នុង time expression ហ្នឹងអញ្ចឹងយើងមើល 3 days before ណា a year before a long time before ទាំងអស់នេះគឺសុទ្ធតែអ្វីដែលមានអត្ថន័យថា before than អូខេ before than before ដើរតួជា adverb តើ before ដើរតួជា adverb ហើយប្រើស្ថិតនៅក្នុងប្រយោគណាស្ថិតនៅក្នុងកាលណាប្រើដូចម្ដេចបាទជំរាបសួរសួស្តីទាំងអស់គ្នាមកកាន់សូមស្វាគមន៍មកកាន់ Channel Easy English ខ្មែរហើយនឹងមកកាន់ page Facebook ទាំងអស់គ្នាដែលកំពុងទស្សនាតោះឥឡូវយើងចូលមកក្នុងមេរៀននេះbefore ពាក្យ before នេះយើងប្រើជាថ្នាក់ពាក្យជាpart of speech ជា adverb តើយើងប្រើវាជា adverb ដូចម្ដេចអញ្ចឹងយើងមើលនៅក្នុងចំណុចទី1គេនិយាយថា we can use before to mean we can use before to mean យើងប្រើណាយើងអាចប្រើពាក្យ before នេះដើម្បីមានន័យថាដូចម្ដេច at any time before now នៅពេលណាក៏ដោយឲ្យតែនិយាយមុនពេលដែលយើងកំពុងយកមកនិយាយនេះអូខេ we use it with a present perfect tense អញ្ចឹងយើងប្រើវានៅក្នុង present perfect tense យើងប្រើវានៅក្នុង present perfect tense អញ្ចឹង present perfect tense វាមាន have plus past participle អញ្ចឹងធាតុផ្សំរបស់វាគឺ have plus past participle have បូកជាមួយនឹង past participle past participle នេះនៅក្នុង present perfect យើងនិយាយវានៅក្នុង present perfect អូខេអញ្ចឹងយើងមើលនៅក្នុងឧទាហរណ៍ទាំងអស់គ្នាអញ្ចឹងនៅក្នុងឧទាហរណ៍ទាំងអស់គ្នាយើងមើលថាស្ថិតនៅក្នុងកាល present perfect tense have you seen this film before អញ្ចឹង before នៅក្នុងកន្លែងនេះវាជា adverb បាទនេះវាជា adverb អូខេមួយទៀត I've never been here before I've never been here before អូខេទាំងអស់នេះគឺសុទ្ធតែនិយាយអំពីអតីតកាលនៅពេលណាក៏ដោយប៉ុន្តែមុនពេលដែលយើងកំពុងតែយកមកនិយាយនេះបាទមុនពេលដែលយើងកំពុងតែយកមកនិយាយនេះអូខេអញ្ចឹងអានេះគេហៅថាវាជាការប្រើប្រាស់ពាក្យ before នៅក្នុង present perfect អូខេអញ្ចឹងនៅក្នុងចំណុចមួយទៀត before can also mean before can also mean before than អញ្ចឹង before អាចមានអត្ថន័យជា before than អញ្ចឹង before than នេះមានអត្ថន័យយ៉ាងណាយើងមើលតទៀត before the past time មានន័យថាមុនពេលអតីតកាលមុនពេលអតីតកាលអញ្ចឹងមុនពេលអតីតកាលមានន័យថាវាយូរលង់អូខេ that we are talking about ឃើញទេគេបញ្ជាក់មុនពេលអតីតកាលដែលយើងកំពុងតែលើកយកមកនិយាយនេះមានន័យថាវាយូរហើយអូខេអញ្ចឹងមើលតទៀត we use a past perfect tense មានន័យយើងប្រើក្នុងកាលអីទៅវិញគឺយើងប្រើនៅក្នុង past perfect tense នៅក្នុង past perfect tense អញ្ចឹងតើ past perfect tense មានទម្រង់សំណង់ប្រយោគបែបណាអូខេអញ្ចឹងសំណង់ប្រយោគរបស់វាគឺយើងមាន had plus ជាមួយនឹងមានន័យថា had ផ្សំជាមួយនឹង past participle អញ្ចឹង past participle ដូចគ្នាក៏ប៉ុន្តែនៅក្នុង past perfect យើងប្រើ had នៅក្នុង present perfect យើងប្រើ have អូខេអញ្ចឹងយើងមើលឧទាហរណ៍ she realized that she had seen him before she realized that she had seen him before អូខេនៅក្នុងកន្លែងហ្នឹងយើងចង់បញ្ជាក់ថានាងបានដឹងថានាងធ្លាប់បានឃើញគាត់ពីមុនមកអញ្ចឹងធ្លាប់បានឃើញគាត់ពីមុនមកហ្នឹងគេថា before then ហ្នឹងឯងមានន័យថាពេលបានឃើញកាលពីពេលណាមួយនោះហើយនាងបាននឹកឃើញឥឡូវនេះ
chẳng miền này tha khả nạ pe đại dương cầm pung tại này dễ nắng cứ vì mình bàn cả là tê asaka mà phiệp đã nieng bán khơi nâng ok có bàn tay nieng nước khơi tha ở vậy để thọp bán khơi cợt nâng ok she realized that she had seen him before chẳng bịa tha before clear tha before đắn nâng vì miền này mạnh nó không time expression nâng chẳng như mơ 3 days before nè a year before a long time before tiếng Anh này cứ sắp tới ở vậy đại miền ở đây thá before done ok before done chẳng ưu tiên hỏi như vậy ưu tiên hỏi thá I I'm sorry when I went back to school that I had left 10 years before everything was different ok chẳng mà dương mơ nó không cái này nếu dương mơ time expression á dương mơ time expression là ngọt nè nè before này 10 year before 10 year before chẳng 10 year before nó không cái này nếu cứ mình này thay việc đọc năm môn mói nè đọc năm pi môn màu chẳng nó không ví dụ này cái thằng when I went back to school that I had left 10 years beforeពេលដែលខ្ញុំបានត្រឡប់ទៅសាលាដែលខ្ញុំបានចាកចេញរយៈពេល10ឆ្នាំពីមុនមកហើយហ្នឹង everything was different មានន័យថាអ្វីៗគ្រប់យ៉ាងបានផ្លាស់ប្ដូរអស់ទៅហើយអ្វីៗគ្រប់យ៉ាងគឺវាខុសគ្នាឆ្ងាយអូខេខុសគ្នាឆ្ងាយអញ្ចឹងសម្រាប់មេរៀន before ដែលមានអត្ថន័យដូចខាងក្រោមទាំងអស់នេះហើយមាន part of speech វាជា adverb ហ្នឹងគឺចប់តែប៉ុណ្ណេះអញ្ចឹងនៅក្នុងពាក្យ before វាមានការប្រើរបស់វាទៅជា conjunction មួយទៀតអញ្ចឹងសម្រាប់មេរៀនមួយទៀតគឺនឹងនិយាយពាក្យ before មាន part of speech ជា conjunction អញ្ចឹងសូមតាមដានទាំងអស់គ្នាចុច like page ហើយនឹង subscribe channel Easy English ខ្មែរទាំងអស់គ្នាដើម្បីតាមដាននៅមេរៀនបន្តទៀតអរគុណជម្រាបលាជួបគ្នានៅមេរៀនបន្ត